ដូច្នេះកិច្ចចរចាទី2នៃឆ្នាំ1ឆ្នាំរោងចក្រកណ្ដាស៊ីម៉ាក់ដែលជាជំនួយរបស់ជប៉ុនមានសមត្ថភាពថែទាំនិងអាចជួសជុលគ្រឿងចាក់បសម្អាតមីនបានច្រៀង700គ្រឿងសូមបញ្ជាក់ថាគីរោងចក្រកណ្ដាស៊ីម៉ាក់ត្រូវបានកសាងឡើងក្នុងឆ្នាំ2005ក្រោមជំនួយអត្តសម្ណងរបស់ប្រជាជននិងរដ្ឋាភិបាលជប៉ុនក្នុងគម្រោងកាយលំអសំភារៈរបស់សម្អាតមីនដំណាក់កាលទី4 រោងចក្រកណ្ដាស៊ីម៉ាក់ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2002មានទីតាំងស្ថិតនៅភូមិមណ្ដងចេញខុំអោចាក្រុងបាត់ដំបងខេត្តបាត់ដំបងអាគាររោងចក្រនេះមានទីតាំងផ្ទៃតំងនឹងជួចជុលរយន្តសម្ដងទីតាំងផ្ទៃតំងនឹងជួចជុលគ្រឿងចាក់របស់សម្អាតមីននិងទីតាំងជួចជុលគ្រឿងចាក់សំណំផ្សេងផ្សេងផងដែរលោកមော်រឿយប្រធានរោងចក្រកណ្ដាស៊ីម៉ាក់បានលើកថាក្នុងមួយឆ្នាំមួយឆ្នាំរោងចក្រនេះមានសមត្ថភាពថៃតំងនឹងជួចជុលជាមជ្ឈមរយន្តគ្រប់ប្រភេទប្រមាណ400គ្រឿងម៉ាស ប្រមាណ70គ្រឿងលោកថាក្នុងមួយឆ្នាំរយន្តឬគ្រឿងចាក់របស់សម្អាតមីនមួយអាចមានការថែទាំនិងជួសជុលលើសពី1ដងសូមបញ្ជាក់ថាអាគាររោងជាងកណ្ដាស៊ីម៉ាត្រូវបានកសាងឡើងក្នុងឆ្នាំ2005ក្រុមជំនួយឥតសំណងពីប្រជាជននិងរដ្ឋាភិបាលជប៉ុនក្នុងគម្រោងកាយលំអសัมភារៈរបស់សម្អាតមីនដំណាក់កាលទី4ការកសាងអាគាររោងជាងនេះគឺសំដៅលើកម្ពស់ប្រសិទ្ធភាពក្នុងការថែទាំនិងជួសជុលគ្រឿងចាក់របស់សម្អាតមីនថ្នំធំរយន្តគ្រប់ប្រភេទនិងសម្ភារៈរបស់សម្អាតមីននានាដើម្បី កិច្ចសហប្រតិបត្តិការរបស់សម្អាតមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមរបស់អង្គការស៊ីម៉ាក់នៅទូទាំងប្រទេសកម្ពុជាយោងតាមរបាយការណ៍របស់ជ័យការបានឲ្យដឹងដែរថាតាំងពីឆ្នាំ1992ដល់ឆ្នាំ2018ជប៉ុនបានចូលរួមជាមួយកម្ពុជាសម្រេចរំដោះមីនបានផ្ទៃដីជាង1000គីឡូម៉ែត្រក្រឡានិងបានកំពិតចោលនៅក្របមីនគ្រប់ប្រភេទសរុបចំនួន74លានគ្រាប់ក្រៅពីនេះជប៉ុនក៏បានរងចំណៃធ្វើឲ្យចំនួនជនរងគ្រោះដោយសារមីនធ្លាក់ចុះពីជាង4000នាក់ក្នុងឆ្នាំ1996មក បាន58នាក់ក្នុងឆ្នាំ2008ជាមួយគ្នានេះលោកប្រធានរោងចក្របានឲ្យដឹងថាក្រោយការសាងសង់អគាររោងចក្រដោយមានជំនួយពីរដ្ឋាភិបាលជប៉ុនឧបករណ៍ជੁੱលនិងសម្ភារបច្ចេកទេសសំខាន់សំខាន់ជាច្រើនត្រូវបានបំពេញជាបន្តបំទបដែលធ្វើឲ្យរោងចក្រកង់ដាម៉ាស៊ីននេះអាចបំពេញតួនាទីរបស់ខ្លួនដោយរលូននិងមានប្រសិទ្ធភាពបន្ថែមលើការបំពេញឧបករណ៍ជੁੱលនិងសម្ភារបច្ចេកទេសរោងចក្រស៊ីម៉ាក់ក៏ទទួលបានជំនួយពីទីប្រឹក្សាបច្ចេកទេសជប៉ុនឲ្យតាមរយៈជំនួយនេះបានជួយពង្រឹងនិងកសាង បន្ទាប់ពីបដិភិបដល់បកគលក្ខរងជាងឲ្យមានជំនាញនឹងលទ្ធភាពក្នុងការគ្រប់គ្រងថែទាំនឹងជួជជុលយន្តនិងសំភារៈរបស់សម្អាតមីនគ្រប់ប្រភេទនិងពិសេសគ្រឿងចក្ររបស់សម្អាតមីនធនធุนពី25ទៅ35តោនលោកម៉ៅរឿយបានដឹងថារងជាងកណ្ដាស៊ីម៉ាដឹកនាំដោយប្រធានមួយរូបអនុប្រធានពីររូបនិងមានបកគលក្ខសរុបចំនួន30នាក់ក្នុងនោះមាន89%ជាបកគលក្ខបច្ចេកទេសដែលមានចំនួន24នាក់បកគលក្ខបច្ចេកទេសរួមមានជំនាញឯកទេសសំខាន់ៗដូចជាជំនាញផ្នែកថែទាំនឹងជួជជុលយន្តម៉ាស៊ីនរឿយ នឹងគ្រឿងចក្ររបស់សម្អាតមីនឯកទេសផ្នែកភ្លើងក្រឡឹងតោនផ្សាកនឹងបាញ់ធ្នំឡានបើតាមលោកម៉ៅរុយរោងជាងគណ្ដាស៊ីម៉ាក់ត្រូវបានឆ្លាក់រយន្តឬគ្រឿងចក្ររបស់សម្អាតមីនមកកាន់រោងជាងដើម្បីជួសជុលឬបញ្ជូនអ្នកជំនាញនឹងឧបករណ៍ទៅជួសជុលដល់ទីតាំងប្រតិបត្តិការរបស់ស៊ីម៉ាក់លោកថាសកម្មភាពរបស់សម្អាតមីននឹងសំណល់ជីផ្ទុះរបស់ស៊ីម៉ាក់ត្រូវបានអនុវត្ត phic ច្រានក្នុងដំបន់ដាច់ស្រយ៉ាផ្លូវធ្វើដំណើរមានការលំបាកខ្លាំងឬគ្មានផ្លូវតែម្ដងគ្រឿងចក្រធ្វើការចរានលើសម៉ងកំណត់ដែលកតាទាំងនេះបានបង្កឲ្យរយន្តនឹងគ្រឿងចក្រទាំងនោះ ឆាប់ចាស់មុនអាយុកាលប្រើប្រាស់នឹងមានការខូចខាតញឹកញាប់ដែលធ្វើឲ្យមានការលំបាកឬការថែទាំនឹងជួជលផងដែរ